បងលើកចំណុចហ្នឹងមកខ្ញុំនឹកឃើញបទពិសោធន៍ខ្លួនឯងមួយខ្ញុំការសម្រេចចិត្តធំបំផុតក្នុងជីវិតខ្ញុំមួយដែលវាផ្លាស់ប្ដូរជីវិតយើងដែលដែលដែលអាចធ្វើឲ្យខ្ញុំជាខ្ញុំរាល់ថ្ងៃហ្នឹងបានគឺដោយសារការសម្រេចចិត្តហ្នឹងមួយខ្ញុំសម្រេចចិត្តថាដូរអាជីពពីមុនខ្ញុំជាគ្រូបង្រៀនហើយម៉ាក់ប៉ាយាយតាគាត់ស្រឡាញ់ណាចាស់ចាស់គាត់ស្រឡាញ់ការងារក្របខ័ណ្ឌណាគាត់អត់ចង់ឲ្យយើងឈប់ទេសូម្បីមិនមែនតែម៉ាក់ប៉ាយើងសូម្បីមនុស្សជុំវិញខ្លួនជាពិសេសចាស់ចាស់គឺគាត់ឲ្យទៅលើការងារក្របខ័ណ្ឌគឺគាត់អត់ចង់ឲ្យយើងចោលហ្មងហើយគាត់គិតថាហ្នឹងវាពិបាកយកអញ្ចឹងដល់ពេលមានទាំងអ្នកសួរទៀតថាយើងបុកលុយប៉ុន្មានចូលក្របខ័ណ្ឌដល់ពេលយើងថាយើងយើងចេញពីសមត្ថភាពយើងពិតពិតដែលយើងជាប់អញ្ចឹងគាត់ទៅជាថាមនុស្សច្រើនណាស់ដែលទៅប្រឡងមួយឆ្នាំមួយឆ្នាំមនុស្សរាប់ម៉ឺនអ្នកទៅប្រឡងតែគេអត់ជាប់ហើយយើងជាប់ចុងក្រោយយើងបរៀនបានមួយឆ្នាំយើងចោលក្របខ័ណ្ឌហើយយើងមកធ្វើអីផ្សេងពេលហ្នឹងជាពេលដែលខ្ញុំរងសម្ពាធខ្លាំងដែលខ្ញុំដើរតាណាក៏ខ្ញុំមានអារម្មណ៍ថាយើងម្នាក់ឯងអត់មានណាគេកាន់ជើងយើងសោះយើងទៅណាក៏គេស្ដីបន្ទោសយើងថាអុយហែងមានក្របខ័ណ្ឌហើយមិនបានចោលក្របខ័ណ្ឌអញ្ចឹងហើយដំណាក់កាលហ្នឹងមួយដែលយើងព្យាយាម convince គេយើងព្យាយាមប្រាប់គេថាការសម្រេចចិត្តខ្ញុំជាការសម្រេចចិត្តដែលត្រឹមត្រូវយើងព្យាយាមមែនតើដូចបងបាននិយាយមិញថាយើងព្យាយាមទប់ទឹកកុំឲ្យហូរអញ្ចឹងណាប៉ុន្តែទប់អត់ជាប់ព្រោះគេមានអាអាអាការយល់ឃើញនឹងមួយហើយបាត់ហើយនៅក្នុងក្នុងចិត្តគេថាក្របខ័ណ្ឌជាការងារល្អដល់ពេលយើងព្យាយាមទៅបញ្យល់គេបញ្យល់គេអត់យល់ទេអញ្ចឹងពេលវេលាពេលវេលាជាអ្នកដោះស្រាយរឿងនឹងពិតមែនខ្ញុំចំណាយពេល4ឆ្នាំដើម្បីមករៀនជំនាញថ្មីខ្ញុំត្រូវចាប់ផ្ដើមអីដែលថ្មីហើយខ្ញុំត្រូវអត់ធ្មត់រហូតដល់រយៈពេល4ឆ្នាំទាំងងំតែរៀនចប់បានមកធ្វើការរហូតដល់ថ្ងៃហ្នឹងធ្វើការបាន1ឆ្នាំចឹងវា5ឆ្នាំអាចថាចាយពេល5ឆ្នាំទាំងងំតែអាចបញ្ជាក់គេបានថាការសម្រេចចិត្តរបស់ខ្ញុំវាអត់ខុសទេប៉ុន្តែវាត្រូវការពេលដើម្បីឲ្យគេយល់ពីយើងអញ្ចឹងមកដល់ឥឡូវខ្ញុំអាចឃើញលទ្ធផលហ្នឹងថាអូអ្នកដែលគាត់ហាមឃាត់យើងពីមុនគាត់អាចចាប់ផ្ដើមយល់ហើយអញ្ចឹងពេលខ្លះគួរតែបដ ாய் ទៅ។